5ទៅស្គៀវទៅប៉ុណ្ណឹងហានបាទហាត់5ទីសិននេះទៅទៅភាពមកផ្ទះបងប្អូនព្រលឹមឡើងដើរហាត់ប្រាណនៅក្នុងភូមិស្ងាត់ជ្រាបលឹមឡើងនេះថ្ងៃទឹកគឺសម្រាប់អូទៅភាពស្អាតណាស់បន្តិចបងប្អូនមើលខ្ញុំតាតាហាត់ប្រាណណាតាសោមដៃឲ្យលើនេះអូវាជាតានេះតាបលីឡានបលីនេះចិត្តហ្នឹងមើលលំឡើងអូសាប់តាហាត់បានជុំវិញផ្ទះបងប្អូនអូដើមឈើស្អាតណាស់នៅព្រលឹមឡើងម៉ោង 7 ព្រឹកថ្ងៃទឹកអូសាឡាកញ្ញាដាក់ឈើវាដាក់តមក1គីឡូដីផងហត់ហើយនេះបងប្អូនដាក់ហាត់ប្រាណជុំវិញផ្ទះក្នុងភូមិគេនេះជា40 องศาទេជាខ្ញុំគូនេះអាចជាអេដាក់ផងជ័យបងហត់ទៅណាជាចាប់ដើមប្រែពណ៌តាមផ្ទះពណ៌ក្រហមតិចទៀតវាជ្រុះអស់ហើយតែជាពីអាទិត្យទៀតនេះមកនៅផ្ទះវាមានខ្លាចបាត់ណាស់ឯងខ្ញុំបត់ខ្មៅជាងដើរវិញឯងគេស្រុកនេះគេដាក់ឡាមកផ្ទះស្អីៗគេដាក់មកផ្ទះនេះអត់មានបាត់មានអីទេមានចោលទេស្រុកនេះវិញណានេះដាក់មកផ្ទះទៅហើយតាមផ្ទះអត់មានលបងអីពាត់អីណាបិទចិត្តអីទេផងយ៉ាងស្អាតណាស់នេះដើរមកងាត់ទៅជីកកង់ដើរមកនេះផ្លូវគេដើរបងផ្លូវគេ
ត់តាហើយផ្លូវទៀតទៅនោះទៀតអូទៅវាស្អាតណាស់មើលផ្លូវឈើវិញនេះមកគេគេស្អាតអត់មានសំរាមមានអីទេឡានឡានអូស្បតដាក់អូស្បតតាមផ្ទះគេបកខ្វាយខ្វាយវិញហើយគេដាក់ប៉ប់ស្បតហ្នឹងអូឡានជិះទៅជួសឡានឡានអូស្បតទៅទៅតាមវិញយោនីសារមកពេលមកហត់ឡើងចាក់ទីសារថាទៅជើហើយដូចសើផ្កាចឹងអាពុតសត់ជើទៅមកទៅដូចផ្កាចឹងបាទវាទៅទៀតជួអស់ហើយជាទេសាអូដាក់ជើទៅដាក់តពីក្រុមសាអូជើនេះសាទៅដាក់អោនេះសាជាឡានចាក់ដាក់មុខផ្ទះបងប្អូនអូដាក់មានសារដែរឃើញមានផ្កាទេនេះស្លឹកឈើតាខ្ញុំតតគីអីមកហ្នឹងស្លឹកឈើទាំងនេះស្លឹកឈើទាំងអូស្លឹកឈើទេមានផ្កាទេនេះស្លឹកតាស្លឹកវាប្រែពណ៌ទៅទៅភាពក្នុងគូអូអត់ជួយជួយហ្នឹងហើយមួយអត់ជួយមែនតែជួយអស់ពីដើមមកមិនតន់ជួយអស់មែនតែទេអូមេសាដល់ចាំទៅទៀតជីកង់ទៅថតមេឡានវាចតមកផ្ទះហើយតាមនេះគេសម្រាប់បុកសម្បត្តិគេគឺតាមណាផ្ញើសម្បត្តិផ្ញើឲ្យវ៉ាន់ម៉ោនគេដាក់នៅនោះតាមតែគឺមានមួយមួយទាំងអស់
ដើរអស់មួយម៉ោងឥឡូវមកផ្ទះវិញមកផ្ទះខ្ញុំនៅខាងនោះអូក៏ប្រកប្រកនៅស្រុកនេះវាអត់ខ្លាចមនុស្សទេនៅរត់ហើយសម្បូរសាយដើរហាត់ប្រានអស់មួយម៉ោងឥឡូវមកអត់ផ្ទះវិញផ្ទះខ្ញុំមានដើមឈើអីគេបងអមៀបបានដាំដើមឈើនិយាយបងគេសាដាំមុខផ្ទះនោះនេះផ្ទះខ្ញុំនេះមិនបានដាំអីគេអាយ៉ាខែតិចអញ្ចឹងដើមកាដើមអីងាប់ហើយដល់ពេលសាំមើលបានវារស់ឡើងវិញផ្ទះកាខ្ញុំដាំលុកមុនលុកមុននេះងាប់ហើយនេះងាប់ហើយវាតិចប៉ុន្តែដល់ពេលសាំមើលបានវារស់ឡើងវិញតែដល់ហើយអត់ងាប់ទេខ្លាំងវាទ្រាំតិចបានវាស្អាតមែនតើហើយទេសភាពជុំវិញផ្ទះហ្នឹងទេសភាពស្អាតyeah.